ពេលដែលយើងប្រឹងមិនសូវមានទេអ្នកខ្វល់ហើយពេលដែលយើងបានផលអត់ខ្វះទេអ្នកដឹងជីវិតពេលខ្លះវារៀងអយុត្តិធម៌បន្តិចមែននៅក្នុងជីវិតរស់នៅរបស់យើងត្រូវប្រាប់ខ្លួនឯងថារស់គឺត្រូវតែប្រឹងប្រឹងដើម្បីឲ្យខ្លួនឯងផ្លាស់ប្ដូរប្រឹងដើម្បីឲ្យខ្លួនឯងនឹងទៅមុខអ្នកមិនចាំបាច់ទៅបញ្យល់ប្រាប់អ្នកដតីពីការលំបាករបស់យើងទេវាគ្មានតម្លៃអីទាល់តែសោះគេអត់ខ្វល់ពីការលំបាករបស់យើងទេគេខ្វល់តែម្យ៉ាងប៉ុណ្ណោះគឺលទ្ធផលរបស់យើងយើងបានលទ្ធផលអីខ្លះអ្នកត្រូវចាំថាបើយើងគ្មានលទ្ធផលគ្មានអ្នកណាមកខ្វាយខ្វល់ជាមួយជីវិតរបស់យើងទេនៅពេលដែលយើងខិតខំប្រឹងប្រែងពេលខ្លះបិទតិចបានបិទតិចខ្លះទៅអ្នកខ្លះមិនឃើញពីការលំបាករបស់យើងទេគេឃើញតែពីកំហុសរបស់យើងប៉ុណ្ណោះរិះគន់ជន់ផលិតសំដីនិយាយមកធ្វើម៉េចឲ្យតែយើងឈឺចាប់ទៅមុខមិនរួចហើយបើយើងនៅតែបើកតិចស្ដាប់គ្រប់រឿងច្រើនពេកខ្ញុំជឿថាបងប្អូន